មស្វាគមន៍ដែលចូលមកកាន់ Channel EP សូហេងជាទីមេត្រីសម្រាប់បាត់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាលៀបសំណាងសម្រាប់ចុងខែធ្នូឆ្នាំ2019នេះទៅតាមថ្ងៃកំណើតរៀងរៀងខ្លួនរបស់ពុកម៉ែបងប្អូនអញ្ចឹងហើយប្រសិនបើចង់បាននៅបាទអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំសូមជួយចុចប៊ូតុង Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងទាំងអស់គ្នាខ្ញុំបាទក៏សូមធ្វើការជ្រាបជូននៅខ្លឹមសារនៃអត្ថបទដូចតទៅយើងឃើញហើយថាពុកម៉ែបងប្អូនប្រកាសជាបាទដឹងអំពីថ្ងៃកំណើតរបស់ខ្លួនដូច្នេះលោកអ្នកក៏អាចដឹងអំពីលៀបសំណាងនៅចុងខែធ្នូឆ្នាំ2019នេះផងដែរសម្រាប់បពុកម៉ែបងប្អូនដែលមានបាលៀបសំណាងបាទគឺនឹងត្រូវបានលោកគ្រូទំលាយហើយបាទបានចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផ្អែកទៅតាមបាការចុះផ្សាយរបស់គេហទំព័រចិនគឺFeng Shui China បូកជាមួយនឹងបកេហទំព័រ Taiwan Subscribe បានប្រាប់ឲ្យដឹងអំពីលៀបសំណាងក៏ដូចជាគ្រោះថ្នាក់និងត្រណមសម្រាប់បច្ចុងខែធ្នូឆ្នាំ2019នេះប៉ុន្តែយើងខ្ញុំសូមលើកយកមកបកស្រាយបាទប្រាប់បាទតែចំណុចលៀបសំណាងតែប៉ុណ្ណោះរីឯចំណុចដទៃទៀតដូចជាគ្រោះថ្នាក់និងត្រណមបាក្នុងបាទចុងបាខែធ្នូឆ្នាំ2019នេះសូមបាទទុកធ្វើការបកស្រាយនៅបាអត្តបទក្រោយក្រោយទៀតអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលបាមានថ្ងៃកំណើតបាដែលយើងខ្ញុំនឹងធ្វើការបោះជ្រាបជូននេះសូមមកទស្សនាជាមួយនឹងលៀបសំណាងរបស់ខ្លួនដូចតទៅសម្រាប់បលុកអ្នកដែលកើតនៅក្នុងថ្ងៃអាទិត្យចំពោះបាជើងលេខបានទុតិយថាជាមនុស្សដែលមានបច្ចិតកំណាញ់តែចេះយកចិត្តគប់គូចំពោះអ្នកដតីធ្វើការអ្វីៗគឺតែងតែខ្ជិលខ្ជាច្រើនបាតបមាត់តកចំពោះបងប្អូនឯងចង់សែបគប់មិត្តភឿននិងនាំទុកភ័យដល់ខ្លួននិយាយស្ដីអ្វីច្រើនតែជឿបើទុកចិត្តលើគេខ្លាំងពេកហេតុដូច្នេះហើយលៀបសំណាងក្នុងចុងខែធ្នូឆ្នាំ2019នេះគឺមានញាតិមិត្តថ្មីថ្មីរាប់អានច្រើនច្រើនមានសម្ភារៈថ្មីថ្មីច្រើនច្រើនសម្រាប់ប្រើប្រាស់តែសម្រាប់អ្នកគ្មានគូនឹងអាចបើជួបគូបើអ្នកបើមានគូស្រាប់នឹងអាចមានបបុតក្នុងបខែនេះក៏ថាបានផងដែរអញ្ចឹងហើយសម្រាប់លោកអ្នកដែលកើតចំថ្ងៃអាទិត្យបាទនេះហើយគឺជាលៀបសំណាងសម្រាប់បាទចុងខែធ្នូនេះសូមធ្វើការសាទរទាំងអស់គ្នាខ្ញុំមកក៏សូមស្រាយបញ្ជាក់នៅបាទលោកអ្នកដែលកើតចំថ្ងៃច័ន្ទវិញម្ដងសម្រាប់បពុកម៉ែបងប្អូនដែលកើតចំថ្ងៃច័ន្ទគឺនៅបច្ចុងខែធ្នូឆ្នាំ2019នេះ
អ្នកគឺជាមនុស្សដែលមានភ័ព្វសំណាងល្អមិនសូវបាទលោភលន់នឹងទ្រព្យសម្បត្តិនោះទេចេះមានគំនិតសន្សំសន្ចៃខ្ពស់ចេះមានចិត្តស្រឡាញ់រាប់អានជាមួយនឹងបងប្អូនពិសេសនោះគឺមានប្រាជ្ញាឆ្លាតវៃនិងមានចិត្តមោះមុតក្លាហានពុះពៀគ្រប់ឧបសគ្គអ្នកនោះជាអ្នកមានវោហារចរចាពីរោះពិសាលហើយនឹងមានបុណ្យវាសនាបើគឺល្អអត់ខ្ចោះដោយសារតែការប្រឹងប្រែងរបស់ខ្លួនជាមនុស្សសម្បូរទៅដោយមិត្តភ័ក្តិច្រើនច្រើនដូច្នេះហើយលៀបសំណាងនីចុងខែធ្នូឆ្នាំ2019នេះគឺអ្នកនឹងទទួលបាននៅការស្រឡាញ់ពីដៃគូយ៉ាងខ្លាំងនឹងមានឱកាសបើចាប់បានរបរថ្មីថ្មីដែលនាំនៅបើចំណូលដ៏ច្រើនសន្ធឹកសន្ធាប់អញ្ចឹងនេះគឺជាការស្រាយបញ្ជាក់ចំពោះលោកអ្នកដែលកើតចំថ្ងៃច័ន្ទអំពីលៀបសំណាងនាចុងខែធ្នូឆ្នាំ2019នេះខ្ញុំបាទក៏សូមស្រាយបញ្ជាក់នៅបាទពុកម៉ែបងប្អូនដែលកើតចំថ្ងៃអង្គារវិញម្ដងលៀបសំណាងផ្អែកទៅតាមជើងលេខនាចុងខែធ្នូនេះសម្រាប់លោកអ្នកដែលកើតបច្ចុប្បន្នថ្ងៃអង្គារជាមនុស្សអភ័ព្វញាតិការចិត្តច្រើនងាករេបើបើសែបគប់មិត្តភ័ក្ដិបើល្អតែមុនដំបូងតែប៉ុណ្ណោះលុះចុងក្រោយទៅច្រើនសោះអង្គើយដាក់គ្នាជាមនុស្សបើជួយយកអាសាគេមិនបាននាំឲ្យមានទុកទោសដល់ខ្លួនលៀបស្ការៈគឺបានមកទុកដាក់មិនសូវគង់វង្សនោះទេតែជាមនុស្សបាទមានថ្មីមាត់បាននិយាយស្ដីច្រើនមានគេយកចិត្តទុកដាក់ស្ដាប់ហើយដូច្នេះហើយលៀបសំណាងនាចុងខែបាទធ្នូឆ្នាំ2019នេះគឺអ្នកនឹងទទួលបាននៅបុណ្យស័ក្តិអំណាចនិងទ្រព្យសម្បត្តិបាទដូចក្តីរំពឹង 100% អញ្ចឹងនេះគឺជាការស្រាយបញ្ជាក់អំពីលៀបសំណាងសម្រាប់បាទឪពុកម្ដាយបងប្អូននៅកើតចំថ្ងៃអង្គារខ្ញុំបាទក៏សូមស្រាយបញ្ជាក់ជូននៅបាទថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតចំថ្ងៃពុធបាយទៅតាមជើងលេខបានទូទីថាលោកអ្នកដែលកើតចំថ្ងៃពុធនេះគឺជាមនុស្សមានចិត្តស្លូតបូតនិងមានលៀបស្ការៈច្រើនបានដោយសារការប្រឹងប្រែងរបស់ខ្លួនអាចរក្សាទ្រព្យសម្បត្តិគង់វង្សជាមនុស្សមានសម្ដីចរចាពីរោះគួរជាទីស្រឡាញ់នៃអ្នកផងទាំងពួងតែពឹងពាក់អ្នកដតីមិនសូវបាននោះទេហេតុដូច្នេះហើយលៀបសំណាងក្នុងចុងខែធ្នូឆ្នាំ2019នេះលោកអ្នកដែលកើតចំថ្ងៃពុធគឺនឹងមានបំណងចាំជួយជ្រោមជ្រែងរាល់កិច្ចការងារនិងទទួលបាននូវការបើជឿទុកចិត្តពីសំណាក់មនុស្សដែលមានឋានៈបើខ្ពស់ជាងខ្លួនជានិច្ចអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតចំថ្ងៃពុធបាទនេះហើយគឺជាជើងលេខដែលបញ្ជាក់អំពីលៀបសំណាងសម្រាប់ចុងកើតធ្នូនេះជំបត្តិក៏សូមបន្តជូននៅថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតចំថ្ងៃព្រហស្បតិ៍បាយទៅតាមជើងលេខបានគុនគូទូទាយថាលោកអ្នកដែលកើតចំថ្ងៃព្រហស្បតិ៍នេះគឺជាមនុស្សមានភ័ព្វសំណាងបាសោទ្រពសម្បត្តិច្រើនជាមនុស្សមានគំនិតសន្សំសន្ចៃសែបគប់មិត្តភ័ក្ដិច្រើនមិនសូវសំប្រកបមានគេច្រណែននិន្ទាឆ្នេះនេះជាមនុស្សមើលស្រាលចំពោះការងារធ្វើគុណដល់គេច្រើនបានទោសមកវិញហេតុដូច្នេះ
លៀបសំណាងបាទក្នុងចុងខែបាទធ្នូឆ្នាំ2019នេះគឺនឹងទទួលបាននៅបាទចំណងដៃពីបុព្វជាតិបាទដូចជាបុត្របត្រពបសម្បត្តិបត្រពនិងគូបត្រពបាទប៉ុន្តែក្នុងចំណោមទ្រពទាំង3នេះបាទទ្រពណាមួយមកដល់មុនទ្រពទី2នឹងត្រូវរងចាំដល់ខែក្រោយបន្ទាប់ទៀតទើបអាចកើតមានឡើងអញ្ចឹងនេះគឺជាបាលីបសំណាងសម្រាប់បាទលោកអ្នកដែលកើតចំថ្ងៃព្រហស្បតិ៍នាចុងខែធ្នូនេះខ្ញុំក៏សូមធ្វើការជម្រាបជូននៅថ្ងៃកំណើតជាបន្តទៅទៀតគឺយើងឈានចូលដល់ពុកម៉ែបងប្អូនដែលកើតចំថ្ងៃសុខបាយទៅតាមជើងលេខបានគុនគូទុតិយថាលោកអ្នកដែលកើតចំថ្ងៃសុខនេះគឺជាមនុស្សបាទប្រកបទៅដោយចំណេះវិជ្ជាខ្ពង់ខ្ពស់មានប្រាជ្ញាឆ្លាតវៃជាមនុស្សសម្ដីតេជបើមិនសូវចូលចិត្តចរចាច្រើនឥតប្រយោជន៍នោះឡើយញាតផងទាំងពួងចោមរោមស្រឡាញ់រាប់អានជាមនុស្សដែលមានចិត្តអង់អាចក្លាហានហ៊ានពុះពៀគ្រប់ឧបសគ្គតែជាមនុស្សចូលចិត្តបើលេងល្បែងភ្នាល់ផ្សេងផ្សេងទៅវិញដូច្នេះហើយលៀបសំណាងបើក្នុងចុងខែធ្នូឆ្នាំ2019នេះអ្នកនឹងទទួលបាននៅចំណេះដឹងថ្មីថ្មីត្រូវតាមគោលបំណងដែលអ្នកធ្លាប់ប៉ងថែមទាំងមានមនុស្សមកអាបអបអ្នកថែមទៀតផងអញ្ចឹងហើយនេះគឺជាជើងលេខដែលបញ្ជាក់អំពីលៀបសំណាងនាចុងខែធ្នូឆ្នាំ2019នេះសូមលោកអ្នកដែលកើតចំថ្ងៃសុខបើសូមជួយសាទរដើម្បីឲ្យការប៉ងប្រាថ្នាបានសម្រេចបើទៅតាមគោលដៅខ្ញុំបាទក៏សូមជម្រាបជូននៅថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតចំថ្ងៃសៅរ៍បាយទៅតាមជើងលេខបានគុនគូទុតិយថាសម្រាប់លោកអ្នកដែលកើតចំថ្ងៃសៅរ៍នេះគឺជាមនុស្សដែលមានគូច្រើនបើប្រុសវិញច្រើនធ្វើឲ្យស្រីស្រីចូលចិត្តនិងមានគេនាំលៀបយកមកឲ្យជារឿយៗជាមនុស្សបើប្រកាន់នៅពាកសម្ដីរបស់ខ្លួនកាលនៅពីតូចអភ័ព្វញាតការលូធំឡើងកាលណាតើបើសម្បូរទៅដោយបើទ្រព្យសម្បត្តិកំកើតរុងរឿងឡើងវិញហើយដូច្នេះហើយលៀបសំណាងក្នុងបចុងខែធ្នូឆ្នាំ2019នេះអ្នកនឹងទទួលបាននៅការកោតសរសើរការលើកទឹកចិត្តពីចវៃនីនឹងអាចបាទទិញបាននៅរបស់ថ្មីថ្មីជាទីបាទស្រឡាញ់ពេញចិត្តចូលក្នុងផ្ទះបានថែមទៀតផងអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលកោតចំថ្ងៃសៅរ៍បាទសូមបាទធ្វើការសាទរជាមួយនឹងជើងលេខព្រោះអីជើងលេខឃើញថាល្អបាទព្រោះអីអាចបាទទិញរបស់បាទយ៉ាងច្រើនសន្ធឹកសន្ធាប់អាចចូលមកក្នុងផ្ទះបានអញ្ចឹងសម្រាប់ការជ្រាបជូននៅលៀបសំណាងសម្រាប់បចុងខែធ្នូឆ្នាំ2019នេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលបកគមត្រូលរុកសម្បត្តិសូមជួយចុចប៊ូតុង Like និង Share ហើយប្រសិនបើចង់បាននៅអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំសូមជួយចុចប៊ូតុងបាទ Subscribe ផងដែរពីខ្ញុំបាទ EP សុយសូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ។